អានេះសភាពឡានដែលគាត់មកដាក់ហ្គាសបងបងគាត់មកដល់ភ្លាមយើងត្រូវ check ឡានឲ្យគាត់បាទបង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 ឃើញជាន់ផ្ទុះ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 ហ៎ជាន់ថប់ថប់ផ្ទុះផ្ទុះហ៎ ហើយនេះជាសភាពឡានដែលយើងបានបំពាក់ហ្គាសរួចរាល់ហើយបងបងចាំមើលបងបងចាំមើលយើងតេស្តមើលជាន់ទៅថ្លាឆ្វង់ហ្មងវាអត់មានកតាក់កតាក់ចឹងទេ បាទបងបងឡាននេះមុនពេលដាក់ហ្គាសហើយនិងក្រោយពេលដាក់ហ្គាសប្រសិទ្ធភាពឡានណាគុណភាពម៉ាស៊ីនរបស់វាក្រោយពេលដែលបំពាក់ហ្គាសបងបងខុសខុសមុនពេលដែលបំពាក់ហ្គាសខុសប្រហែលជា50%បងបងដោយសារឡាននេះជាន់ស្ពឹកមែនតើបាទហើយអាការៈបែបហ្នឹងមិនមែនតែកើតឡើងឥឡូវឥឡូវណាបងគាត់ជិះ5ឆ្នាំហើយជាមួយនឹងអាការៈបែបហ្នឹងគាត់អត់ដឹងបាទគាត់ស្មានតែឡានគាត់តែប៉ុណ្្នឹងទេដល់ពេលយើងបំពាក់ហ្គាសហើយចឹងទៅយើងឆែកមើលអាហ្នឹងហើយយើងដូរខ្សែបូស៊ីហើយនឹងដូរបូស៊ីឲ្យគាត់ចឹងទៅឡានហ្នឹងជាន់ស្ទុះស្ទុះស្ទុះ លក្ខណៈថាស្ទុះស្រួលហ្មងណាអញ្ចឹងអានេះមិនមែនមកពីហ្គាសទេបងបងឡានតាមពិតស្ទុះទេដោយសារប្រព័ន្ធភ្លើងរបស់វា។